ឲ្យអ៊ីរ៉ង់ប៉ះអាមេរិកវា16ក្រុមអឺមិនបាច់16ក្រុមទេអាពៅតាវគ្គគ្រប់ stage នេះមកប៉ះគ្នាសញ្ញាក់សាច់ហើយលេងសើចអីស៊ូមស៊ូមអាចមែនហ្នឹងអាថាហើយ បាទ ស្រួលស្រួលជួបមែនហ្នឹង តែចាំមើលសិនទៅរួចអស់ ក្នុងករណីប្រសិនបើអាមេរិកប៉ះអ៊ីរ៉ង់វគ្គ16ក្រុមក៏ដោយវគ្គ8ក្រុមក៏ដោយអាវាយដោយកងទ័ពវាយដោយកងទ័ពសិនណាអាបាល់ទាត់នេះដាក់គ្នាសិនប៉ុន្តែអាមេរិកបានហាមដាច់ខាតហើយគ្រប់ការប្រកួតរបស់អ៊ីរ៉ង់លេងរួចឡើងថយទៅវិញហើយចង់ទៅដេកនៅណាដេកទៅដេកនៅមិចស៊ីកូដេកនៅកាណាដាទៅចុះហាមផ្ដាច់អត់ឲ្យក្រុមការងារក្រុមការងារសហព័ន្ធបាល់ទាត់របស់អ៊ីរ៉ង់ស្នាក់នៅទឹកដីអាមេរិកទេតែបើសិនបើជួបគ្នាបើជួបគ្នាមែនអានេះมันខុសពីយើងมันខុសពីកម្ពុជាយើងប៉ះអាណែវឯងដូចគ្នាអញ្ចឹងចុះសង្គ្រាមមានតន់ចប់ឯណាឥឡូវហ្នឹងអាមេរិកបងឲ្យនៅទម្លាក់គ្រាប់បែកនៅឡើយណាជាមួយអ៊ីស្រាអែលជាមួយសម្ព័ន្ធមិត្តគេហ្នឹងត្រាំហើយនឹងលោកអឺនេតាន់យ៉ាហ៊ូមេដឹកនាំរបស់អ៊ីស្រាអែលសម្ព័ន្ធមិត្តជិតស្និទ្ធរបស់គេហើយនាំគ្នាបោះជួបគ្នាមិនងាប់ហើយជួបគ្នាមិនសង្គ្រាមលោកហើយសង្គ្រាមលោកលើកទីលើកទីលើកទី3ហើយបាល់ទាត់នឹងអត់បានទេបើអាមេរិកប៉ះប៉ះអ៊ីរ៉ង់មែន បងអឺអាមេរិកលេងព្រឹកមិញឃើញធំគេចាក់បើកឆ្វៃពេញកីឡាដ្ឋាន ការប្រកួតព្រឹកមិញអានេះគ្រាន់តែថ្ងៃវគ្គគ្រប់ stage ទេណា បាទ គ្រាន់តែអាមេរិកប៉ះប៉ះ ប៉ារ៉ាហ្គាយ ប៉ារ៉ាហ្គាយណាសន្តិសុខត្រូវបានរឹតបន្តឹងខ្លាំងណាស់ មានពួក snap អីឈោការពីអូយ FBI ត្រូវបានដាក់ឲ្យការពារនៅជុំវិញកីឡាដ្ឋានម៉ោងទី1ទី2នៅពីលើដំបូលកីឡាដ្ឋានដែលដែលការប្រកួតព្រឹកមិញប៉ះប៉ារ៉ាហ្គាយគឺត្រូវបានចល័តដោយឧទ្ធម្ភាគចក្រ Apache អានេះគឺជាការការពារសុវត្ថិភាពយ៉ាងតឹងរឹងបំផុតព្រោះអាមេរិកខ្លាចមានឧបទ្ទហេតុកើតឡើងជាពិសេសគឺភេរវកម្មមកអញ្ចឹងក្នុងនាមជាប្រទេសមហាអំណាចយោធានិងសេដ្ឋកិច្ចលេខ1របស់ពិភពលោកអាមេរិកមិនអាចប្រហែសកន្លែងនឹងបានទេ បាទ ប៉ះប៉ារ៉ាហ្គាយផងសន្តិសុខត្រូវបានរឹតបន្តឹងប៉ុណ្ណឹងអីហើយចោះតម្រាប់ឧទាហរណ៍ថាបើប៉ះអ៊ីរ៉ង់ទៀតប៉ះអ៊ីរ៉ង់មិនដកកងម៉ារីនទាំងអស់មក ពីកីឡា មកពាត់ជុំវិញកីឡាដ្ឋានហើយទេអីបាល់ទាត់ស៊ូមស៊ូជំរុះចុះឡើងចុះឡើងកន្លងអ៊ីរ៉ង់ខ្លាំងដែរហ៎ថា បាទខ្លាំង អ៊ីរ៉ង់ខ្លាំងហ៎អត់បានទេ ហើយណាមួយបើកកម្មវិធីនៅអាមេរិកផងហើយសិតតអ្នកមុខអ្នកការម្ចាស់ក្រុមហ៊ុន ព្រឹកមិញពូចាប់បានណាព្រឹកមិញសូម្បីតែតារាហូលីវូដដ៏ល្បីរបស់អាមេរិកលេអូណាដូឌីកាព្រីយ៉ូក៏គាត់ចូលមើលដែរ អតីតប្តីរបស់អេឡាណាជូលីហ្នឹង មែនទេមែនទេមែនទេ គាត់ទៅទេណាតែខ្ញុំមិនស្គាល់ឈ្មោះគាត់ លេអូណាដូឌីកាព្រីយ៉ូលេអូណាដូឌីកាព្រីយ៉ូហ្នឹងតួឯករឿងធីតានិក ហ្នឹងហើយខ្ញុំស្គាល់ម្នាក់ប្តីរបស់នេះក៏ទៅទៅដែរ Bill Gates អីក៏ទៅដែរបង ព្រឹកមិញនិយាយទៅថ្នាក់ដឹកនាំមហាសេដ្ឋីរបស់អាមេរិកទៅច្រើនដោយលោក Bill Gates ដោយអតីតប្តីរបស់ Angelina Jolie Brad Pitt ប្រទេសហ្នឹង អឺមានស្គាល់អីទេឯងនេះ អេ click Leonardo DiCaprio ហើយចុះឧទាហរណ៍ថាប្រកួតទី2 ខ្ញុំ ទី ឃើញតាត្រាំទៅ 3ត្រាំគាត់ប្រមិញគាត់រវល់ប្រមិញគាត់ជួបភ្ញៀវនៅសេតាវិមាននៅ The White House ស្មានតែគាត់ទៅសាម ហើយរឿងដែលសំខាន់មួយទៀត